Jedana top bachba, pel manu art come now, so task co puk mau, dum bong pel nair. Had the way penny, ban chirok si mean ban malay. Bong bong chitty group rob an. Some nay do chat dot, no knung tungay. Nay ca chol bunty mui. Dialogue straight three dana, ban twerk up on hollow, ban night to net to nong sung kum. The chung saw ban chia oi kern on peering rau at the takal mochum noon. The quad man bong hai pika pip, chu chap, nung chu chot, nung, sakam a pip same thing. The tlop room roo chu mui nung knee chip de propun, chu mui nung pukumai chap down pee, muntuan, mean case squad or hold case squad to tang prote. Don't you know come out pray you met about young wrong cham you? So meta chui subscribe and like. Now, by the two band of poor mean to my one time did. Can't be pregnant, I team of pay more cack and yanny. Look straight three than I look bad on her side, young chat out, moy pinata can. So try moy chum noon, that mean nay, young chill chill do chinata. Net nam and jolt be young. Net nam and all them lie net nam. Net nam and scot them lie young. Poor court. Cut chut that bay. ជ្រើសរើសយកអ្នកដែលយល់ពីយើងអ្នកដែលស្គាល់តម្លៃអ្នកដែលផ្ដល់តម្លៃឲ្យយើងទៅនៅក្បែរខ្លួនគ្រប់កលៈទេសៈការលះបង់ដើម្បីមនុស្សដែលខ្លួនស្រឡាញ់តែទីបំផុតគ្មានតម្លៃសម្រាប់គេទេព្រោះគេមិនបានកើតអំពីយើងឡើយគេដឹងត្រឹមតែថាគេនៅក្បែរយើងដើម្បីប្រយោជន៍របស់គ្រួសារគេ បើយើងជួយគឺល្អបើយើងលែងជួយគឺអាក្រក់មនុស្សប្រុសដែលហ៊ានបំផ្លាញគ្រួសារខ្លួនឯងដើម្បីអ្នកដទៃគឺជាមនុស្សដែលថោកទាបជាងសត្វទេវតាមិនប្រទេហើយមនុស្សប្រភេទនេះគឺដល់ពេលទុកលំបាកទើបឃើញដល់តម្លៃប្រពន្ធតែចៃដនអ្វីអ្វីវាបានហួសពេលអស់ទៅហើយមនុស្សស្រីពូកែទ្រាំណាស់ តែដល់ពេលដែលនាងទ្រាំដល់កម្រិតមួយដែលយល់ឃើញថានាងគ្មានតម្លៃទេឬគេមិនដែលផ្ដល់តម្លៃឲ្យខ្លួននាងប្រកាសជាចោះចាញ់ហើយនាងសោកចិត្តនៅតែម្នាក់ឯងដូច្នេះសោកចិត្តឈឺចាប់មួយរយៈដើម្បីស្វែងរកមនុស្សដែលស្គាល់អំពីតម្លៃការលះបង់របស់នាងត្រូវចាំថា មនុស្សមួយចំនួនដែលគេកំពុងតែមើលមកយើងឃើញយើងមានការរីកចម្រើនគេមិនចង់ឃើញយើងរីកចម្រើនជាងគេទេជាពិសេសគឺមិត្តភ័ក្តិនិងបងប្អូនមួយចំនួនគេឃើញយើងមានបានជាងគេគេបន់គេឲ្យទៅយើងបែកបាក់គ្នានិងអាងមានជីវិតរស់នៅថ្មីនិងរស់នៅដោយគេបានឡើងផុតខ្ពស់ហើយ ក៏ធ្លាក់មកបាត់វិញគ្មាននរណាម្នាក់ចង់ឃើញយើងជោគជ័យជាជាងយើងចង់មានភាពជោគជ័យជាជាងគេសូម្បីតែបងប្អូនប៉ុន្តែមនុស្សប្រុសមួយចំនួនសោកចិត្តបំផ្លាញគ្រួសារដោយជឿសម្ដីអ្នកដទៃដោយជឿសម្ដីក្រុមគ្រួសារខាងខ្លួននិងបំផ្លាញគ្រួសារដែលមានកិត្តិយសនិងមានសុភមង្គល គ្រួសារដែលប្រពន្ធលះបង់គ្រប់យ៉ាងដែលមើលមិនឃើញអំពីតម្លៃរបស់នាងដូច្នេះតាល់តែត្រឡប់ទៅរកធាតដើមវិញបានដឹងថាតម្លៃរបស់នាងខ្ពស់ប៉ុណ្ណានិងខ្លាំងប៉ុណ្ណាប៉ុន្តែមនុស្សប្រភេទនេះប្រហែលជាគ្មានថ្ងៃយល់ទេពីព្រោះគេយល់ពីតម្លៃនៃសេរីភាពតម្លៃនៃក្រមគ្រួសារខាងគេ ខ្លាំងជាជាងតម្លៃប្រពន្ធសូមផ្ញើសារទៅកាន់ស្ត្រីមួយចំនួនកំរឹងមាំពេកព្រោះភាពរឹងមាំខ្លាហានរបស់យើងនឹងធ្វើឲ្យយើងឯកាសានីមានការចុចឡាយនិងសារចែករំលែកតតគ្នាជាច្រើនអំពីសំណាក់អ្នកគ្រប់គ្រងរហូតទៅដល់3លានដងរបស់លោកស្រីត្រីដាណាហើយ ហើយនៅក្នុងនោះក៏បានតាក់ទាញចំណាប់អារម្មណ៍គណៈនៃមួយចំនួនឈ្មោះថាមនុស្សអត់កំណើតដែលបានដាក់ជាសំណួរត្រង់ៗទៅកាន់លោកស្រីត្រីដាណាថាខ្ញុំមានសំណួរមួយចង់សួរចែកថាការស្គាល់ពូម៉ាក់
Pou Mao, Dombong no Pena, no Knong Satan appear by clan, had away penny, ban chiroxi, mean ban malay. Doi sa away away, call chat night malay. Mun nook anu savory, cha cha, chimuin nung Pou Mao, eight a chai. Tang chat or snob, chap joke away the young mean pimon mokwing. Mun jupon man looks right three than a call banch like top, nasum nuni. Doi ban ni jay yang chmap bap ni tai. Manu ot canard. Some chlai, no pay that kyum skull kay. Ku kyum chuk jay hai kay, man ban tosu chim wik him tay. Ka kriel of ba, kyum tosu mane ai tay. Mane ang kyum turp tay rib ka tay. Hai mane nung eh, ka rok tay. Manu, da min loy dai, som chrip. Dojan of pora mini, min panang. Da mày tatu ban a pora min to my bantam tay. So meta chui subscribe like.